ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំសីម៉ាម្ដងទៀតហើយចាហើយថ្ងៃនេះនាងខ្ញុំបានមកដល់នៅដេប៉ូបងគិនវុធីគឺជាតំណាងចែកចាយមួយសាខានៃផលិតផលជីភ្នំពេញអញ្ចឹងនៅក្នុងដេប៉ូបងគិនវុធីក៏មានទីតាំងស្ថិតនៅភូមិបឹងខ្នាឃុំបឹងខ្នាស្រុកបាកានខេត្តពោធិ៍សាត់ហើយនៅក្នុងដេប៉ូបងអង្គប្រុសគិនវុធីគឺមានលក់ផលិតផលដូចជាផលិតផលជីធម្មជាតិភ្នំពេញចាមានដូចជាផលិតផលជីស្ទឹក ម្សៅកបោហើយនឹងជីគ្រាប់ហើយនឹងស៊ុបពើជាដើមអញ្ចឹងម៉ែបងប្អូនទាំងអស់គ្នាដែលត្រូវការឬក៏មានតម្រូវការសម្រាប់ប្រើប្រាស់ជីធម្មជាតិភ្នំពេញហ្នឹងទៅលើដំណាំមិនថាស្រូវជាដើមអញ្ចឹងពុកម៉ែបងប្អូនអាចមកហូបទិញនៅដេប៉ូបងចិនវិធីដែលមានទីតាំងដូចនៅខាងលើដែលខ្ញុំបានប្រាប់ជាមុនចាអញ្ចឹងជាចុងក្រោយមួយទៀតគឺសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថាព្រោះមើលទីតាំងរបស់បងខុសចិនវិធីអត់ឃើញអញ្ចឹងបងប្អូនអាចទាក់ទងមកកាន់នាងខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទ088 66 83 708ចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាជម្រាបលាអរគុណច្រើន។